ក្រុមអាជ្ញាជំនិតសួរបាទប្រិមិត្តជាទីរាប់អានបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានហុងដាស៊ីវីបាទពណ៌ទឹកប្រាក់បាទឡានថ្មីស្អាតបាទទៅទៅនឹងកាត់មកដល់ថ្មីថ្មីក្តៅក្តៅទៀតហើយបាទជាមួយនឹងឡាននេះគឺធ្វើការលក់ចែកជូនពុកម៉ែបងប្អូនក្នុងតម្លៃធូរថ្លៃសមរម្យទេបាទជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ ពី5 ដល់2ឡានថ្មីស្អាតមែនទែនបាទជាប្រភេទឡានពណ៌ទឹកប្រាក់បាទជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះអត់មានកាត់តស្ងោឌូពណ៌អត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលកំពុងតែស្វែងរកបាទប្រភេទឡានហុងដាស៊ីអូវីពណ៌ទឹកប្រាក់ឬក៏ពុកម៉ែបងប្អូនកំពុងតែចង់បានជាមួយនឹងប្រភេទឡានដែលថ្មីស្អាតបាទទឹក នឹងកាត់ពីម្ចាស់ដើមផ្ទាល់បាទពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានស្អាតបាទជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំបានឃើញហើយបាទជាមួយនឹងការរៀបចំតុបតែងបាទទាំងទឹកថ្នាំទាំងសាច់ដែកបាទអត់មានពុកអត់មានច្រេះបាទអត់មានខូចខាតចំណេញណាទេបាទជាមួយនឹងស្តុបផ្នែកខាងក្រោយគឺនៅស្អាតបាទជាមួយនឹងគម្របកង់សាគូគឺនៅថ្មីមួយជុំតែម្ដងបាទ អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកឬក៏ចង់បានប្រភេទឡានយកទៅប្រើប្រាស់ពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីធានាជូនឡានស្អាតបាទជាមួយនឹងឡានដែលអត់មានបុកប៉ះអត់មានកាត់តអត់មានស្ងោដូពណ៌ជាមួយនឹងឡានដែលមានឯកសារគ្រប់បាទពិសេសជាមួយនឹងឡានដែលមានផ្លាកលេខខ្ពស់បាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបានឃើញហើយបាទនៅថ្មីមែនតើស្អាតមែនតើបាទជ
ប្រើប្រាស់ជាលក្ខណៈគ្រួសារឬក៏យកទៅប្រើប្រាស់បាទសម្រាប់ធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយគឺមានសុវត្ថិភាពតែប៉ុណ្ណោះបាទជាមួយនឹងឡានមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីធានាជូនឡានស្អាតបាទជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះអត់មានកាតូស្កូឌូពួកអត់មានពុកអត់មានច្រេះបាទប៉ុណ្ណោះបាទ ไอ้ด้วยปกไม้บางโพนปูลูมีบางโลออมบางเคยหายบาดจมูกยังใส่ได้แต่น้ำบาดจมูกนั่งจะเกียงนี่คือเนื้อทำไมพลื้อทลาล้อบาดบาดจังขยมบาดนั่งเพื่อการบังหายในกลางปลอกซึ้งจูนปกไม้บางโพนมาทำเทียบบาดดับใบไอ้ปกไม้บางโพนบาดเคยบาดกลุบกลอกเล็ดต่อความเต็มร้องบาดแต่เนื้อถัดทำไมแต่เนื้อถัดสะอาดเต็มร้องนะปกไม้โพนบาดบาดจังขยมนำบาดเพื่อการบังหายบาดในปลอกซึ้ง ปกไม้บางโพนปูลูมีนออมมันเคยใช้บาดจมูกน้องปลอกมันซึ้งนี่คือเนื้อทำไมสะอาดบาดตอนมีนโคตรคาดหรือก็สไลด์สโลจมูกน่าเต้ปกไม้บางโพนได้มีนจมหน้าปนน้ำของการแปรปรารือก็จอกบานประเภทลานของดาซีอวีบาดสีชั้นนำนี่บาดโยตประปรารบาดเทเนียจูนลานทำไมเทเนียจูนลานสะอาดบาดจมูกน้องลานดาบมีนบกอัดมีนปะอัดมีนปกอัดมีนใจบาดอัดมีน กัดต่อสเงาดูปัวมาทำไมเมนเทนส์อัดเมนเทนส์แบบประมาณปอนะบ่าจมูกน้องใส่ได้เชิงบ่มบ่าอัดมีนปกอัดมีนใจเต๋บ่าจมูกน้องมาซึ่งอัดมีนซ่ามาอัดมีนเฮยบ่าจมูกน้องคุบกลอกเลียดได้คือเนื้ออัดมาจุ่มได้ไม่ลองบ่าประมาณปอนะบ่าเนื้ออัดมาจุ่มได้ไม่ลองบ่าจมูกน้องกลอกเลียดใส่ได้บ่าคือเนื้อแอมนะประมาณปอนะบ่าจังบ่าประมาณปอนะปูลุงมีนลองได้สไปรอกบ่าเวลานี้อัดยกอัดหมกเมื่อหนึ่งเทเตตัวบ่าหรือก็เทเตจมูกน้องลำตัวได้ไม
បាទជាមួយនឹងផ្នែកខាងក្នុងបាទប្រមាណប្រហែលមិនឃើញហើយបាទជាមួយនឹងសាច់ជួរបាទគឺมันមានខូចខាតឬក៏ស្លេកស្លកចំណុញណាទេបាទនៅថ្មីបាទសាច់ជួរអញ្ចឹងគឺនៅថ្មីនៅស្អាតបាទជាមួយនឹងសាច់ជួរតាប់លោគឺនៅស្អាតដូចគ្នាបាទអត់ទាន់មានបាក់បែកឬក៏ខូចខាតចំណុញណាទេបាទជាមួយនឹងការលេងតបតែងស្រមចង្កូតបាទជាមួយនឹងសាច់ជួរគឺជួរអត់មានបាក់បែកអត់មានខូចខាតបាទនៅថ្មីនៅស្អាតតែម្ដងបាទបងប្អូនណាបាទនៅថ្មីនៅ
ប្រភេទសំពុកកម្មញីសិនបាទបងប្អូនណាបាទហើយពិសេសជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃសមរម្យបាទបងប្អូនបាទមានតម្លៃធូរថ្លៃសមរម្យបាទតម្លៃធូរធូរទេបាទតែជាមួយនឹងសាច់ដែកបាទបងប្អូនបានឃើញហើយបាទនៅថ្មីនៅស្អាតតែម្ដងបាទ ខ្ញុំមកមើលផ្នែកខាងក្រោយមកថែមទៀតបាទជាមួយនឹងសាច់ដែកបាទផ្នែកគ្រឿងជាប់ផ្នែកខាងក្រោយនេះគឺនៅសារដូចគ្នាបាទហើយជាមួយនឹងឡាននេះបាទបងប្អូនបាទអាចទិញយកទៅប្រើប្រាស់បានបាទធ្វើការដាក់លក់ក្នុងតម្លៃធូរធូរទេបាទបងប្អូនណាបាទនេះជាមួយនឹងសាច់
ជួនជាងបាទជាមួយនឹងសាច់ជួតាប់លោបាទមិនមានស្លេកស្លោមិនមានបាក់បែកខូចខាតទេបាទជាប្រភេទឡានថ្មីជាប្រភេទឡានស្អាតបាទបងប្អូនណាបាទធានាថាមិនទាស់ចិត្តបាទបងប្អូនបាទហើយជាមួយនឹងស៊ុមបាទស៊ុមការលេងតុបតែងបាទជាមួយនឹងហ្វ្រង់កាឈើនេះបាទយ៉ាងថ្មីស្អាតតែម្ដងបាទហើយខាងក្រោយនេះក៏ដូចគ្នាបាទជាមួយនឹងសាច់ជួនជាងបាទជាមួយនឹងសាច់ជួនជាងជាមួយនឹង កម្មញីគឺនៅថ្មីនៅស្អាតដូចគ្នាបាទបងប្អូនណាបាទអត់តាន់មានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទជាប្រភេទឡានថ្មីជាប្រភេទឡានស្អាតណាបងប្អូនបាទបាទចឹងខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទបាទខ្ញុំមើលផ្នែកខាងក្រោយទាំងអស់គ្នាបាទជាមួយនឹងសាច់ជាន់ជាងខាងក្រោយនេះក៏ដូចគ្នាបាទជាមួយនឹងសាច់ជាន់ជាងបាទទ្វារខាងក្រោយនៅថ្មីនៅស្អាតបាទហើយជាមួយនឹងសាច់ជាប់បាទផ្នែកគ្រប់ក្រោយនេះ
ហើយនិយមប៉ប្រះប្រះជាមួយនឹងហុកដាស៊ីវីប៉ប្រម៉ៃបងប្អូនអាចយកប្រះប្រះជាលក្ខណៈគ្រួសារ Mình có hôm mấy thế, bà mai phốn, bà sạch bát lo mẹn tên, hay bị xe chùm mùi nâng lan bóng mũi. Bà cứ bình dung nâng ca bà bà thầm đoàn, bà chùm mùi nâng bà phết lan. Hôm nay siêu vi, bà bò tập bà bóng mũi bà mai phốn, bà chìa bà phết lan này bình dung nâng ca bà thầm đoàn. Bà chân bốc mai bóng phốn, bà lục mình, ông này sẽ lãnh bình chất, bà chùm mùi nâng bà phết lan này, ai mọc mơ nâng thuyết tập toa, bà. Rồi có ai khó sạc xuống bán, tạm nhận lịch tố sắp khi bạn nâng hàng cọng này với ô. Bà tự nhiên chung làn thơm mấy, tự nhiên chung làn sát. Bà chỉ mùi nâng làn đã ọt miên bốc ọt miên bác, ọt miên bốc ọt miên trẻ, ọt miên cắt to sẵn ngào đồ bò. Bà chỉ mùi nâng sẽ bỏ dàn thơm mấy, bà tự thân nằm nâng sát mùi chung. Bà chỉ mùi nâng làn để miên ai kia xa cực. Bà nhập bốc mai mong phô nô phô lùm mình để quan trọng tạm bản ảnh dựng cùng YouTube. Complex chui chơi nhạc nâng rì chơi biện thả chiếu. Đã mấy tựa thua bán video khi nhóm bà thơm mấy chơi riêng đọc ngay vòng này bà xôm ọc cùng.